ជាកីឡា VXTU បានបងហើយជាពិសេសនោះគឺនៅក្រោមក្របល់កំពង់ក៏មានរង្វាន់យ៉ាងច្រើនសម្ភិតសម្ភារផងដែរបាទឥឡូវនេះការប្រកួតយើងឈានចូលដល់គូមិត្តភាពអន្តរជាតិទី1បាទកសុំសំលេងហ៊ូពីពុកម៉ែបងប្អូនមួយមកបាទបាទរងចាំតែការប្រសិទ្ធីពីអ្នកឲ្យទឹកបាទពីគ្រូបង្វឹកសងខាងឯបង្គោលក្រហមកីឡាករផុតទៀងឡៃនេះគឺបាទផុតទៀងលេងជាប្អូនប្រុសបង្កើតគេថាមកឲ្យទឹកដែរចាក់ក្រោមត្រៀមប្រុងព្រៀបប្រកួតប្រដាល់គុនខ្មែរគូទី4ដែលជង្គង់មិត្តភាពដល់ជាតិរវាងកម្ពុជាជាមួយនឹងមីយ៉ាន់ម៉ាទឹកទី1 Round 1បាទប៉ះដៃគ្នាស្វាគមន៍ការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិកម្ពុជាមីយ៉ាន់ម៉ាបង្គោលក្រហមបាទអ្នកខេត្តកំពង់ឆ្នាំងមានគ្រួសារនៅខេត្តពោធិ៍សាត់ទីធុនអៀងឡៃបាទប៉ះជាមួយនឹងអ្នកប្រដាល់មកពីមីយ៉ាន់ម៉ាគឺសៅកូឡូបាទធាក់ទល់មួយបាទការប្រកួតកតិកា5ទឹកបែបគុណខ្មែរបាទប៉ះចំប្រដាប់ការពៀតិចបណ្ដៃសភាសំទោសពីបង្គោលខៀវបាទសាច់លំសខ្សែងិច្ចតែម្ដងបាទតែទៀតហ្នឹងអាចប្រែពីសពលសមករៀងក្រហមឬរឹងជាប់បាទចាក់ជើងក្រោមដូចគ្នាម្នាក់មួយជើងបាទធុនអៀងឡៃនេះគេថារហស្សនាមគឺមនុស្សឈើបាទបងប្អូនគាត់ធុនអៀងឡៃធុនអៀងលេងធុនអៀងលោកបាទឥឡូវអភិវឌ្ឍទៅរៀងមន់ជានឹងតិចឡើងទៅជាមនុស្សស្ពតណាកាប់ដៃពីរដៃរបស់សៅកូឡូបាទដាក់ចូលបរិបុកប្រចាំឆ្វេងសម្ដែងក្បាលត្រង់ហើយក៏ទេបាទរបបប្រកាសធ្វើចាក់ជើងក្រោមមកជាស្ទុះចូលអញ្ញឹមតិចបាទញញឹមតិចតិចដែលចាក់ជើងក្រោមស្ដាប់មួយអូយបាទធាក់ទល់បាទគូគុណខ្មែរបាក់គុណខ្មែរបែងទឹកហត់អាចមដួលគ្នាបានយើងចាំមើលតើការប្រគល់លក្ខណៈអន្តរជាតិបាទមដួលគ្នាបានឬក៏យ៉ាងណាបាទឲ្យបងប្អូនយើងរងចាំទទួលទេវតាឆ្នាំថ្មីបាទម៉ោង 10:24 នាទីនេះទាំងអស់គ្នាបាទដើរចូលតិចតិចបាទចាក់ជើងក្រោមមួយបាទសង្ស័យទៅបែងកង់បាទសង្ស័យទៅបែងកង់ណាបាក់ឡាកោមីយ៉ាន់ម៉ានេះសង្ស័យទៅបៃកង់នៃលោកអូស្ការណាចាក់ជើងក្រោមស្ដាប់បៃកង់អូអត់ទាន់ទេបាទរៀងធូហើយដាក់កង់ទឹករៀងធូបាទណាបញ្ឆោតឆ្វេងចាក់ជើងក្រោមចាក់ជើងក្រោមបិញមួយ5ជើងចូលគ្នា1 2បាទរាប់តិចសិន3បាទ4 5 5 6 6 7 7 8 8 9 10โอ้โหบ้าจูรวมอมอสาโตตลอดกลางกองกัมพูชา